ញុំនិយាយពីការតាំងចិត្តរបស់ខ្ញុំតាំងពីលើកដំបូងជុំដំបូងចាប់ដើមលេងហ្នឹងគឺខ្ញុំព្យាយាមនឹងខិតខំមែនទែនដោយជុំទី1ហ្នឹងបានផ្ដួលកីឡាករថៃក្នុងទឹកទី5ហើយក៏ចាប់ដើមមានសង្ឃឹមជាបន្តបន្ទាប់រហូតដល់ជុំទី2ហ្នឹងជួបកីឡាករវ័យក្មេងលីវៀក្ដីហ្នឹងហើយក៏បន្តផ្ដួលគេឲ្យស្លាប់ក្នុងទឹកទី2ទៀតអញ្ចឹងជំនួបលើកទីក្រោយហ្នឹងក៏ខ្ញុំព្យាយាមហើយនឹងខិតខំគិតថានឹងអាចទទួលបានជ័យជំនះហើយលទ្ធផលនឹងបានទទួលបានល្អបាទជួបលើកនេះមកទៅជួបរដ្ឋអាយ្យាដោយថាតាការកឡងមុនមិនថាធ្លាប់ជួបម្ដងក្នុងលក្ខណៈមិត្តភាពផងមកបាយគេរត់ជួបបានជ័យជំនះការហ្នឹងខ្ញុំមិនដែរនិយាយពីបានការជួបលើកដំបូងហ្នឹងក៏យូរដែរជាមួយកឡាក៏រដ្ឋអាយ្យាហ្នឹងចំនួនគឺក្នុងកម្មវិធីខ្សែក្បាត់លីអូក្នុងកម្មវិធីពោយន់ហ្នឹងក៏យូរដែរ2ឆ្នាំហើយកាលហ្នឹងតាមចាំគឺដូចជាខ្ញុំបានវ័យគេហ្នឹងរាប់ឈ្នះត្រឹមបន្ទុកទេហើយការខានជួបគ្នាយូរហ្នឹងគេឥឡូវក៏សមត្ថភាពគេក៏ល្អដែរដូច្នេះការប្រកួតហ្នឹងមិនអាចប្រមាថមើលគេបានទេខ្ញុំមិនខិតខំប្រឹងប្រែងបើតាមបងមើលឃើញមួយរយៈក្រោយនេះមកយ៉ាងម៉េចដែរប្រកួតគេគាត់កីឡាករគាត់មិនដែរឃើញថាមួយរយៈចុងក្រោយហ្នឹងកីឡាកររត់អេរ៉ាហ្នឹងក៏គេល្អច្រើនឃើញថាគេផ្ដួលកីឡាករខ្មែរហ្នឹងយើងក៏មានផ្ដួលហើយគេហ្នឹងបានវាយកីឡាករខ្មែរយើងផ្ដួលដែរអញ្ចឹងលទ្ធផលសមត្ថភាពរបស់គេហ្នឹងគឺល្អជាងមុនឆ្ងាយដែរប្រហែលបងគាត់ថាបានស្គាល់ពីគាត់ច្បាស់ហើយបងឬក៏តាមដានដូចហ្វឹកហ្វាមើលវីដេអូក៏បន្ថែមគេអត់ទេវាប្រេកគាត់ខ្ញុំបានតាមដានវីដេអូមើលរបស់កីឡាករហ្នឹងដែរហើយក៏ឃើញថាល្អប៉ុន្តែចំពោះខ្ញុំគឺនៅតែមានសង្ឃឹមសម្រាប់ខ្លួនឯងគឺការខិតខំប្រឹងប្រែងតើបងខ្លួនគាត់ជាកីឡាករវ័យ23000យ៉ាងមិនដាច់ចិត្តដាក់បុកឬក៏ចែកកទេមិនដាច់ឃើញថាកីឡាកររត់អេរ៉ាហ្នឹងមិនសូវជាបុកណាស់ណាទេតែផ្លែគេល្អគឺល្អជាងគង់ហើយនឹងល្អទៀតតាមដានសង្កេតមើលទៅចុះសម្រាប់បងនេះបងគិតថានឹងត្រៀមអ្វីឲ្យយុទ្ធសាស្ត្រដើម្បីការទៀងទួតឲ្យការមកសម្រាប់អស់ពីសប្តាហ៍នេះការទៀងទួតចំពោះការត្រៀមខ្លួនហ្នឹងក៏ដូចជាការត្រៀមខ្លួនរដងដែរគឺវាហាត់កម្លាំងសុខហើយនឹងកម្លាំងបច្ចេកទេសបន្ថែមទៀតពីច្រើនខ្ញុំបដោតទៅលើអីសម្រាប់វាហ្វាយក្បាត់ប្រែកគាត់ហ្នឹងពីច្រើនសម្រាប់ខ្ញុំទៅគឺពឹងផ្អែកទៅលើកម្លាំងសុខបាទតែលើកនេះបងជឿជាក់ថានឹងធ្វើល្អដូចជុំទី1ជុំទី2ឬក៏អាចទទួលជ័យជំនះដណ្ដើមជើងឯងពីគាត់បានចំនួននេះចំពោះការតាំងចិត្តហើយនឹងសង្ឃឹមគឺនៅតែមានសង្ឃឹមចំពោះខ្លួនឯងគឺសង្ឃឹម 80% យានិចអាចណាថានឹងអាចជួយជើងឯងពីដៃគូហើយមកគាត់ខ្ញុំមកលើកកន្លងមកថាបាទគឺខ្ញុំបដិញ្ញាថានឹងព្យាយាមយកជើងជំនះលើកីឡាកររត់អេរ៉ានឹងបានដើម្បីបន្តតវៈបដិញ្ញាព្រឹត្តបាទបន្តិចទៀតនេះខ្ញុំនឹងព្យាយាមយកជើងឯងស្រាប៊ីកម្ពុជាឲ្យបានក្នុងព្រឹកនេះ